trong bàn khóc cô đau sao cả đó nếu dục cho đôi na tờ hơi lúc nơi thưa ca tiết à nhóm lưu mật rùm ca nghề dưỡng prap thà cầm rùng ní trâu bán đầy cu xã hạ ca dưỡng lục chào hơi tớ nhóm nơi thưa ở tòa tại ban đạch khát tới tại ao phụ kịp đồ cầm nết ní lúc mình toàn ban từ tiệt chứa mùi sập đà hơi nè hơi lúc ban nhà mà hà pê là nghĩ rồi hơi nữ khi mình clean tê bà lục trên tử xôm chui bật thuyền phong quả nghĩ vì sầm khăn hơi tại lúc tôi cất cú bị sọc phim luôn ai phong ná nóเพราะให้ประปนลูกคอลหมกหายตัวตู้โทรศัพท์กดพงขยมเจนจะเตรียมมุนหายคอลหนูคอลขยมเตอแต่โซเซบรรจบกลุ่มรงนี้เราโคตรบานจุกใจถ้ามันเตอขยมหนังล้างดำนายทำไมในชนะทำไมนี่พอเหมือนดังខ្ញុំឃើញបងកាកដាខំប្រឹងសរសេរគម្រោងមួយនោះប្រហែលខែមកហើយនេះមិនមែនជាជំនាញរបស់គាត់ផងហ្នឹងគម្រោងមួយនេះត្រូវបានគេលុបចោលបាត់ទៅហើយតែគាត់នៅតែខំប្រឹងធ្វើវាបន្តទៀតការងារផ្សេងដែលត្រូវនឹងជំនាញគាត់ហើយងាយស្រួលជាងនេះមិនគាត់មិនធ្វើវាជំនួសវិញទៅណសក់កដាភាកខ្លួនឡើងមានរឿងអីមិនបានជាលោកស្រែកខ្លាំងយ៉ាងនេះប្រពន្ធរបស់លោកទើបតែខលមកប្រាប់ថាកូនប្រុសលោកឈឺគ្រុនក្តៅខ្លួនខ្លាំងណាស់ឥឡូវត្រូវបានបញ្ជូនទៅមន្ទីរពេទ្យហើយលោកធ្វើចិត្តឲ្យនឹងណូហើយហៅតាក់ស៊ីជីទៅមិនបាច់បើកបរដោយខ្លួនឯងទេប៉ាមិនពេលនេះទៅមកដល់ឬមួយប៉ាភ្លេចកូនម្នាក់នេះហើយតារាប៉ាសុំទោសកូនបានស្រុកខ្លួនវិញហើយមែនទេជប់មិញកូនក្តៅខ្លួនខ្លាំងពេកអូនចាំបាច់ត្រូវនាំកូនទៅពេទ្យអូនខលទៅបងតែបងមិនលើកឥឡូវកូនយើងមិនអីទេចាំដល់ល្ងាចអាចចេញទៅផ្ទះវិញបានហើយសំណាងណាឲ្យខ្ញុំសុំទោសអ្នកទាំងពីរផងដែលខ្ញុំអាត្មានិយមគិតតែពីរឿងការងារភ្លេចគិតគូពីអ្នកទាំងពីរតារាប្រឹងញ៉ាំណានឹងអាចបានឆាប់ជាណាកូនល្ងាចចុងសប្តាហ៍នេះប៉ានិងម៉ាក់ជូនកូនដើរលេងម្ដងល្អណាស់តែកូនបានធូរស្បើយហើយតើចាំបាច់អីចាំដល់ចុងសប្តាហ៍នោះតែប្រហែលគម្រោងដើរលេងនេះមិនបានសម្រេចទេព្រោះប៉ារវល់ការងារគាត់ខ្លាំងណាស់មិនអីទេកូនប៉ានឹងលៃលោកពេលវេលាសម្រាប់កូនតែប៉ាសូមពេលរៀបចំសិនចាំដល់ចុងសប្តាហ៍ចុះណាកូនប៉ាសន្យាហើយណាប៉ាសន្យាប៉ានឹងជូនម៉ាក់កូនទាំងពីរដើរលេងឲ្យសប្បាយចិត្តម្ដងកូនសុំទៅលេងនៅមាត់ទឹកសិនហើយណាបានតើកូនតែកូនលេងតែកន្លែងណាដែលមានដីគោកបានហើយហាមទៅលេងកន្លែងណាដែលគ្រោះថ្នាក់ណាបាទអាយ៉ានេះប្រហែលជាក្រឡោដែលសល់តាំងពីបុរាណមកហើយមើលសិនថាមានអីនៅក្នុងនោះទៅណោះបងអាចផ្អាកពីការងារដែលបងកំពុងធ្វើនោះបានទេព្រោះអូនបានឮពីក្រុមការងាររបស់បងមកថាគម្រោងមួយនោះត្រូវបានគេលុបចោលបាត់ទៅហើយមិនអាចទេបងចង់បញ្ជាក់ពីសមត្ថភាពពិតរបស់បងឲ្យខានតែបានគម្រោងមួយនោះបើវាមិនអាចទៅរួចទេបងអាចចាប់យកធ្វើជំនួយណាផ្សេងក្រៅពីនេះវិញនោះទៅវាអាចជោគជ័យបានណាបងបានតាមធ្វើវាជិត1ឆ្នាំមកហើយចង់បោះបង់មិននឹងអាចបោះបង់ងាយបានជួយកូនផងកូនកាត់អីនឹងកូនបងកូនជាប់ដៃក្នុងក្រឡនេះហើយប៉ាម៉ាក់ជួយទាញដៃកូនចេញពីក្រឡនេះផងកូនដកដៃចេញមិនរួចទេមិនអីទេកូនចាំប៉ាជួយកូនទេដៃកូនដូចជាតូចជាងមាត់ក្រឡនេះទេតែមិនក៏ដកមិនចេញសោះអញ្ចឹងមកចាំអូនជួយទាញចេញ1 2 3ប៉ាម៉ាក់ជួយកូនលឿនមកកូនមិនចង់ជាប់ដៃក្នុងក្រឡនេះរហូតអញ្ចឹងទេយើងប្រើកម្លាំងបាយជួយកូនមិនបានទេអូនគិតថាកន្លងនេះដូចជាមានអាយុកាលយូរឆ្នាំណាស់មកហើយអញ្ចឹងអាចនឹងមានដុំកក់នៅក្នុងនេះដែលគៀបដៃកូនយើងមិនអាចដកចេញមកក្រៅបានយើងមានតែត្រូវ10បំបែកកន្លងនេះហើយទេនេះជាក្រឡដ៏កម្រមួយបើប៉ាម៉ាក់បំបែកវាពិតជាស្ដាយណាស់ប៉ាម៉ាក់ទាញវាចេញឲ្យខ្លាំងមើលក្រែងរបូតចេញព្រោះអីដៃកូនមិនឈឺទេកូនដាក់កែងដៃឲ្យត្រង់ហើយលាបបាតដៃកូនទៅចាំប៉ានិងម៉ាក់ជួយទាញវាឲ្យខ្លាំងបន្តិចក្រែងបានរបូតចេញណាកូនអត់ទេបើកូនលាដៃនោះកាក់ក្នុងក្រឡនេះនឹងត្រូវរបូតចេញពីដៃកូនហើយកូនមិននឹងយកវាចេញមកក្រៅបាននោះប៉ាកូនមិនធ្វើតាមប៉ាប្រាប់ទេកូននិយាយនេះមានន័យថាម៉េចវិញកូនប្រាប់ម៉ាក់ច្បាស់មើលកាក់អីគេទៅកូន
ពេលកូនលោកដៃចូលក្រឡននេះស្រាប់តែប៉ានឹងកាក់មួយនៅក្នុងនេះប្រហែលជាកាក់ដ៏មានតម្លៃណាស់ហើយអញ្ចឹងកូនត្រូវតែក្តាប់ដៃកាន់វាឲ្យជាប់មិនអាចលាដៃតាមប៉ាប្រាប់នោះទេអញ្ចឹងទេកូនលាដៃតាមប៉ាប្រាប់កូនទៅនោះនឹងអាចដកដៃចេញពីកឡននេះបានជាមិនខានហើយកាក់ដែលមានតម្លៃនោះយើងគ្រាន់តែលើកកូនកឡឡើងលើចាក់កាក់នោះមកវានឹងចេញមកឲ្យកូនមែនអូម៉ាមែនហើយកូនឆាប់លាដៃកូនទៅដោយដែលម៉ាក់បានប្រាប់កូនអញ្ចឹងគ្រាន់តែធ្វើតាមប៉ាប្រាប់កូនអាចដកដៃចេញពីក្រឡនេះបានហើយកូនក៏អាចយកកាក់នេះចេញមកក្រៅបានដោយងាយដែរណាកូនប៉ាម៉ាក់និយាយត្រូវណាស់កូនគិតតែចង់បានកាក់នោះហើយដោយសារខ្លាចបាត់បង់វាកូននឹកមិនឃើញពីវិធីនេះសោះចុងក្រោយធ្វើតាមប៉ាម៉ាក់ប្រាប់កូនយកកាក់នេះបានដោយងាយបើកូនរវល់តែចង់បានកាក់នោះហើយប្រឹងក្តាប់ដៃមិនលែងអញ្ចឹងធ្វើម៉េចកូនអាចដកដៃចេញរួចនិងយកកាក់នោះចេញមកបាននោះកូនមែនហើយកុំព្រោះតែចង់បានអ្វីមួយឲ្យខានតែបានតែមិនព្រមប្រឡែងដៃគិតតែក្តាប់ដៃជាប់រហូតនោះមិនមែនជារឿងដែលត្រូវធ្វើនោះទេបងដោយគ្នានឹងកូនយើងដែរបងកំពុងតែឆ្លុបវិញចង់បានជោគជ័យទាំងដែលកម្រងនោះត្រូវបានគេលុបចោលអស់ទៅហើយណាមួយបងគួរតែផ្ដោតលើការងារដែលត្រូវនឹងជំនាញរបស់បងវិញទៅបងអាចបង្ហាញពីសមត្ថភាពខ្លាំងរបស់បងទៅកាន់ក្រុមហ៊ុនបានណាសក្តានេះយប់ជ្រៅណាស់ទៅហើយលោកនៅធ្វើការទៀតទេខ្ញុំឮមិត្តរួមការងារយើងប្រាប់ថាគម្រោងនេះត្រូវបានដៃគូសហការយើងលុបចោលហើយតើខ្ញុំឃើញបងកាក់កដាខំប្រឹងសរសេរគម្រោងមួយនោះប្រហែលខែមកហើយនេះមិនមែនជាជំនាញរបស់គាត់ផងហ្នឹងលោកធ្វើចិត្តឲ្យនឹងណូហើយហៅតាក់ស៊ីជីទៅមិនបាច់បើកបរដោយខ្លួនឯងទេមែនហើយអូនមនុស្សគ្រប់គ្នាអាចសើចចំអកអ្នកប៉ុន្តែទាំងខ្លួនយើងផ្ទាល់និងអ្នកឯទៀតនោះសុទ្ធតែធ្លាប់ឆ្លងកាត់នៅទង្វើដោយឪពុកកូនទាំងពីរខាងលើនេះអញ្ចឹងគឺគិតតែស្រវាចង់បាននៅអ្វីដែលគ្មានន័យទោះបីជាត្រូវបោះបង់របស់ដែលមានតម្លៃចំពោះមុខសូម្បីតែសេរីភាពផ្ទាល់ខ្លួនក៏ដោយចិត្តមាននេះជាប់ជំពាក់ចង់បានអ្វីមួយដោយខ្វះការពិចារណាថ្លឹងថ្លែងឲ្យបានគ្រប់ជ្រុងជ្រោយនោះมันអាចនាំឲ្យយើងសម្រេចគោលដៅបាននោះឡើយបានត្រឹមតែការប្រឹងប្រែងដែលខុសគោលដៅនិងខាត់បង់ពេលវេលាឥតប្រយោជន៍ការចេះលះបង់នៅអ្វីដែលមិនសំខាន់ហើយស្រវាចាប់យកអ្វីដែលសំខាន់ជាងចំពោះមុខគឺជាទង្វើដ៏ឆ្លាតវៃដែលនឹងនាំអ្នកទៅរកភាពជោគជ័យនិងសម្រេចបានគោលដៅរបស់ខ្លួនជាក់ជាមិនខានរឿងទុនសាយសនិងព្រះច័ន្ទអស់កាលដ៏យូរលង់ណាស់មកហើយគ្រប់សពសត្វទាំងឡាយក្រោមការផ្ដល់ឲ្យពីធម្មជាតិព្រះច័ន្ទក៏ដូចគ្នាដែរមានរាងមូលក្រឡងជាមួយពន្លឺភ្លឺចិញ្ចាចជារៀងរាល់យប់ពេលព្រះច័ន្ទរះម្ដងសពសត្វទាំងឡាយតែងនាំគ្នាច្រៀងរាំយ៉ាងសប្បាយរីករាយពិតជាសប្បាយណាស់មិត្តអើយបានច្រៀងរាំក្រោមពន្លឺព្រះច័ន្ទដ៏មកក្រឡងបែបនេះមែនហើយរាល់ដងយប់ពេញបរមិចតែមានពពកបាំងពេលខ្លះឃើញច្បាស់ពេលខ្លះមិនបានឃើញច្បាស់ប៉ុន្តែយប់នេះព្រះច័ន្ទមានពន្លឺភ្លឺស្អាតណាស់គ្មានពពកបាំងនោះទេគ្រប់គ្នានាំគ្នាសប្បាយប្លែកអីតែទុនសាយមិនបានសប្បាយនឹងពេលវេលាដ៏ល្អនេះសោះបែរជាអង្គុយសម្លក់សម្លឹងមើលទៅព្រះច័ន្ទមិនដាក់ភ្នែកបែបនេះដូចសក់មួយដងអញ្ចឹងឲ្យតែមានព្រះច័ន្ទរះម្ដងគេតែងតែអង្គុយសម្លក់សម្លឹងមើលទៅព្រះច័ន្ទបែបនេះរហូតខ្ញុំមិនយល់សោះថាតើគេមើលអីអូមែនហើយពិតជាមិនចេះសប្បាយរីករាយដូចគេឯងសោះគួរឲ្យស្ដាយណាស់ណែទុនសាយមិត្តឯងមិនលេងជាមួយពួកយើងទេអីតិចស្ដាយក្រោយហើយកុំមកបន្ទោសថាពួកខ្ញុំមិនបានបបួលលេងជាមួយណាគ្រប់គ្នាមានវិធីសប្បាយរីករាយផ្សេងគ្នាខ្ញុំចូលចិត្តគុណមើលព្រះច័ន្ទហើយខ្ញុំទទួលបានអារម្មណ៍ស្រស់ស្រាយណាស់ខ្ញុំមិនយល់ពីគេនិយាយទេហើយមិនក៏សម្លឹងមើលរហូតអញ្ចឹងនោះតែណាហើយស្រេចតែគេចុះអូយកំពុងតែសប្បាយសុកបែរជាមានពពកមកបាំងព្រះច័ន្ទបាត់ទៅហើយណូឃើញទេមិនឆ្លៀតនាំគ្នាសប្បាយនៅពេលគ្មានពពកបាំងឥឡូវគុំសង្ឃឹមថាបានលេងក្រោមពន្លឺព្រះច័ន្ទស្រស់ស្អាតទៀតនោះអើយធុញមែនតើព្រះអើយជួយរុញពពកឲ្យចេញពីព្រះច័ន្ទបានទេកំពុងលេងសប្បាយសុកសោះបែរជាមានពពកមកបាំងបិទបែបនេះឲ្យពួកយើងសប្បាយបន្តបានយ៉ាងម៉េចក្រែងមិត្តចូលចិត្តមើលព្រះច័ន្ទណាស់ហ៎ពេលពពកបាំងព្រះច័ន្ទបាត់មិនក៏មិត្តនៅតែសប្បាយចិត្តទៀតអញ្ចឹងភាពស្អាតរបស់ធម្មជាតិកើតឡើងមកនិងត្រឡប់ទៅវិញវាជាច្បាប់ធម្មជាតិធ្វើមកយើងអាចរៀបរៀងវាបាន
ម្យ៉ាងវិញទៀតខ្ញុំពិតជាស្រឡាញ់ព្រះច័ន្ទហើយក្នុងចិត្តខ្ញុំព្រះច័ន្ទនៅតែស្អាតជានិច្ចទោះបីមានភ្លៀងខ្យល់ម្ដងស្រឡះម្ដងពពកបាំងបិទតែនេះសុទ្ធតែជាលក្ខណៈពិសេសផ្សេងគ្នារបស់ធម្មជាតិព្រះច័ន្ទដែលត្រូវពពកបាំងបិទហើយនោះធ្វើមិនស្អាតដោយព្រះច័ន្ទពេញវងដែលគ្មានពពកបិទបាំងនោះមែនហើយពពកបាំងព្រះច័ន្ទបាត់មានអីស្អាតទៀតណែមិត្តទាំងអស់គ្នានាំគ្នារត់ទៅណានឹងពួកខ្ញុំនាំគ្នារត់តាមព្រះច័ន្ទព្រោះនៅទីនេះពពកបាំងបិទបាត់ហើយចាំផងខ្ញុំទៅដែរចាំបាច់អីមិត្តទាំងអស់គ្នាត្រូវធ្វើបែបនេះបើថ្ងៃស្អែកព្រះច័ន្ទនឹងរះឡើងវិញទៀតសោះនឹងអូយមិននៅសុកខ្ញុំអាចហោះបានអញ្ចឹងខ្ញុំនៅទីណានឹងមិនក៏ចាប់ខ្ញុំមកអញ្ចឹងក្រាបទូលព្រះអង្គតាមបន្ទូលរបស់ព្រះអង្គខ្ញុំបាននាំទុនសាយមកឲ្យក្រាបទូលទុនសាយតើកូនដឹងទីថាទីនេះជាកន្លែងអីបាទនេះជាឋានទេវតាមែនទេពិតហើយដោយសារតែកូនចូលចិត្តព្រះច័ន្ទទើបយើងសម្រេចនាំកូនមកទីនេះដើម្បីជូនព្រះច័ន្ទទៅកូនអូយព្រះអង្គឲ្យព្រះច័ន្ទមកខ្ញុំធ្វើជារបស់ផ្ទាល់ខ្លួនមែនឬពិតមែនហើយចាប់ពីពេលនេះតទៅព្រះច័ន្ទមិនមែនជារបស់អ្នករាល់គ្នាទៀតទេវាជារបស់កូនតែម្នាក់គត់សូមកូនថែរក្សាវាចុះបើអញ្ចឹងមែនខ្ញុំគ្មានអ្វីប្រៀបស្មើទៀតឡើយកូនសូមអរគុណព្រះអង្គណាកូនដាច់ខាតត្រូវតែថែរក្សាព្រះច័ន្ទធ្វើជារបស់ខ្លួនដោយប្រុងប្រយ័ត្នចាប់ពីពេលនោះមកទុនសាយតែងតែចេញមករកស្មៅដើម្បីសម្លឹងគយគុណមើលព្រះច័ន្ទទុនសាយពិតជាសំណាងណាស់បានព្រះអិនប្រគល់ព្រះច័ន្ទមកជារបស់ផ្ទាល់ខ្លួនថ្ងៃណាក៏គេចេញមកគយគុណព្រះច័ន្ទដែរពួកយើងខំតែនាំគ្នាមើលងាយគេថាគិតតែគយគុណព្រះច័ន្ទពួកយើងក៏មិននឹកស្មានថាព្រះអិនបានឲ្យព្រះច័ន្ទទៅជារបស់ផ្ទាល់ខ្លួនគេសោះតែមិនទាំងអស់គ្នាមានអារម្មណ៍ប្លែកអីឬអត់ចាប់តាំងពីគេបានព្រះច័ន្ទជាកម្មសិទ្ធិរបស់គេពិតជាចម្លែកណាស់ចម្លែកអីទៅមិនមើលទៅទុនសាយទៅរាល់ថ្ងៃគេតែងតែអង្គុយគយគុណមើលព្រះច័ន្ទតែឥឡូវគេគិតតែឈរគយគុណព្រះច័ន្ទគិតអណ្ដែតអណ្ដូងមិនដឹងដល់ណាដល់ណីទេនេះជាព្រះច័ន្ទរបស់ខ្ញុំនេះជាព្រះច័ន្ទរបស់ខ្ញុំមើលទៅរូបគេពិតជាចម្លែកពិតមែនហើយតាំងពីបានព្រះច័ន្ទមកជាកម្មសិទ្ធិគេគិតតែវក់ផ្លឹកសម្លឹងគយគុណព្រះច័ន្ទឥតឈប់ប្រៀបបីដូចជាអ្នកមានទ្រព្យម្នាក់អង្គុយសម្លឹងមើលកេះមាសរបស់ខ្លួនខ្លាចបាត់អញ្ចឹងអូយព្រះច័ន្ទរបស់ខ្ញុំនរណាយកព្រះច័ន្ទរបស់ខ្ញុំទៅបាត់ហើយការគិតរបស់ទុនសាយត្រូវបានផ្លាស់ប្ដូរខុសពីមុនហើយបែរជាគិតតែពីបារម្ភពីការបាត់បង់ព្រះច័ន្ទរបស់ខ្លួនលែងមើលឃើញនូវភាពស្រស់ស្អាតរបស់ព្រះច័ន្ទដូចមុនពេលមានពពកបាំងបិទឬមេឃស្រឡះល្អក៏ដោយលែងគិតថាជាលក្ខណៈពិសេសរបស់ធម្មជាតិដូចមុនឡើយទុនសាយអើយប្រឹងហូបស៊ុបការ៉ុតក្តៅទៅឲ្យឆាប់ស្រឡះខ្លួនមិនមែនហើយមិត្តដេកឈឺប៉ុន្មានថ្ងៃហើយសុខភាពក៏ចុះខ្សោយពិតជាគួរឲ្យបារម្ភណាស់មិត្តស្គមខ្លាំងណាស់ប្រឹងហូបបន្តិចទៅហើយស្លាប់ហើយខ្ញុំបានបាត់ព្រះច័ន្ទរបស់ខ្ញុំហើយធ្វើមិនអាចរស់បានទៀតទៅមិត្តត្រូវធ្វើចិត្តឲ្យនឹងណោគិតឲ្យច្បាស់លាស់ឡើងវិញជីវិតមួយនេះស្លាប់ឬរស់ជាច្បាប់ធម្មជាតិកំណត់គ្មានអ្វីជាកម្មសិទ្ធិរបស់យើងរហូតទេដូចជាពួកយើងនេះគង់មានថ្ងៃណាមួយចាកចេញពីពិភពលោកមួយនេះដែរយើងមិនអាចរស់នៅបានរហូតទេគ្មានអ្វីជាកម្មសិទ្ធិរបស់យើងរហូតទេគ្មានអ្វីជាកម្មសិទ្ធិរបស់យើងរហូតទេសូមគោរពព្រះអិនខ្ញុំសូមសងព្រះច័ន្ទទៅព្រះអង្គវិញហើយហេតុអ្វីក៏ដូច្នេះក្រែងកូនចូលចិត្តព្រះច័ន្ទណាស់ទើបយើងផ្ដល់វាដល់កូនជាកម្មសិទ្ធិនោះបាទព្រះអង្គខ្ញុំពិតជាចូលចិត្តព្រះច័ន្ទខ្លាំងណាស់ក៏ប៉ុន្តែចាប់តាំងពីពេលដែលខ្ញុំបានព្រះច័ន្ទជាកម្មសិទ្ធិមកកូនតែមានអារម្មណ៍ថាមិនសុខស្រួលកើតក្តីបារម្ភការគយគន់ព្រះច័ន្ទរបស់កូនមិនបានស្ងប់អារម្មណ៍ដូចមុនទៀតទេតាមពិតអញ្ចឹងសោះតើកូនបានគិតច្បាស់ហើយឬនៅបើសិនជាយើងដកចេញនៅការសម្រេចចិត្តនោះកូនមិនសប្បាយទេឬកូនបានគិតច្បាស់លាស់ហើយមួយថ្ងៃគិតតែភ័យបារម្ភព្រួយខ្លាចបាត់របស់មានតម្លៃលែងគិតពីអ្វីទាំងអស់សូម្បីតែសុខភាពរបស់ខ្លួនរហូតធ្លាក់ខ្លួនឈឺស្គមរិញរៃកូនបានយល់ហើយគ្រប់យ៉ាងក្នុងលោកនេះត្រឹមតែជាផ្សែងពពកប៉ុណ្ណោះហើយបើយើងគិតតែពីចង់បានរបស់ទាំងនោះវានឹងនាំឲ្យយើងបាត់បង់ការស្ងប់ចិត្តមងសៅហួងហែងលែងគិតគូរពីអ្វីទាំងអស់
កូនគិតបែបនេះយើងទុកចិត្តហើយយើងនឹងដកការសម្រេចចិត្តមកវិញចាប់តាំងពីទុនសាយលះបង់ចោលព្រះច័ន្ទជាកម្មសិទ្ធិផ្ទាល់ខ្លួននោះខ្លួនគេក៏ប្រែក្លាយជាអ្នកដែលរីករាយមានសេចក្តីសុខផ្លូវកាយនិងចិត្តដោយការគ្រាដើមវិញសុភមង្គលពិតប្រាកដមិនស្ថិតលើរបស់ខាងក្រៅដែលយើងមាននោះទេតែអ្វីដែលជាសុភមង្គលពិតប្រាកដគឺកើតចេញពីក្នុងចិត្តរបស់យើងម្នាក់ៗនៅអ្វីដែលយើងមានដោយលះបង់ការហួងហែងនិងការចង់បានមិនចេះស្កប់ស្កល់នៅអ្វីមួយដែលត្រឹមជារបស់ខាងក្រៅរឿងមើលស្រាលស្ថានភាពអីយ៉ាឆ្កែពូជអីនេះអីក៏ធំល្អម្ល៉េះដូចជាពូជឆ្កែអឺរ៉ុបជាប្រភេទឆ្កែការពារម្ចាស់មើលទៅម្ចាស់វាក៏មានមាឌធំដូចគ្នាដែរអូយជួយខ្ញុំផងជួយផងគោព្រៃផ្អើលដេញជល់អ្នកស្រុកហើយឆាប់រត់ទៅឃ្លាមទៅជួយខ្ញុំផងលេងអីហើយពិតជាសំណាងណាស់ព្រះអើយលើកទី1ហើយដែលជួបរឿងបែបនេះបងគួរតែអរគុណឆ្កែនោះទៅដែលបានជួយសង្គ្រោះបងពួកយើងទាំងអស់គ្នាគួរតែអរគុណឆ្កែនិងម្ចាស់របស់វាម្លេះមិនដឹងថាប៉ុន្មានអ្នកទេដែលត្រូវស្លាប់ដោយសារគោព្រៃនោះមែនហើយខ្ញុំកំពុងតែដើរសុកស្រាប់តែគោព្រៃនោះមិនដឹងថាលេចចេញមកពីណាទេពិតជាសំណាងណាស់អ៊ំអរគុណក្មួយណាស់បើគុំតែបានឆ្កែក្មួយជួយអ៊ំប្រហែលវាសនាអ៊ំត្រូវស្លាប់ដោយសារគោព្រៃនោះផងក៏មិនដឹងមិនអីទេអ៊ំត្រឹមគោព្រៃមួយក្បាលមិនមែនជាឧបសគ្គសម្រាប់ឆ្កែរបស់ខ្ញុំឡើយពិតជាកម្របានជួបឆ្កែប្រភេទនេះណាតើឆ្កែប្អូនជាពូជឆ្កែអ្វីដែរវាជាពូជឆ្កែការពារម្ចាស់ខ្ញុំបានទិញពីក្រៅប្រទេសមកថាមែនខ្ញុំគិតថាអញ្ចឹងដែរមានតែពូជឆ្កែបែបនេះទេទើបក្លាហានបែបនេះខ្ញុំធ្លាប់ឮគេនិយាយពីវាច្រើនអ្នកមកហើយនៅក្មេងវ័យសោះក្មួយអាចបង្ហាត់និងបញ្ជាឆ្កែរបស់ខ្លួនបានយ៉ាងស្ទាត់ជំនាញយ៉ាងនេះវាបាននៅជាមួយម្ចាស់ផ្សេងគ្នាច្រើនមកហើយតែគ្មានអ្នកណាអាចបង្ហាត់ឲ្យវាធ្វើតាមស្ដាប់បង្គាប់បានឡើយមានតែខ្ញុំម្នាក់គត់ដែលមានមាឌធំក៏អាចបញ្ជាវាបានពិតមែនហើយចំពោះខ្ញុំវិញមិនបានពាក់កណ្ដាលម្ចាស់វាផងចំណែកខ្ញុំវិញមិនបានមួយចំណិតក្រចកម្ចាស់វាផងមើលទៅសូម្បីតែសត្វតោជាស្ដេចនៃសត្វក្នុងព្រៃគង់នឹងខ្លាចសត្វឆ្កែនេះផងត្រូវហើយឆ្កែខ្ញុំមិនដែលចាញ់ការប្រកួតម្ដងណាឡើយបើនិយាយទៅទោះបីជាសត្វតោបានឃើញវាហើយម្លោះនឹងរត់បះជើងដោយសារវាមិនខានតោះយើងទៅថ្ងៃនេះឲ្យឯងស៊ីសាច់ស្រស់ឲ្យឆ្ងាញ់មាត់ម្ដងលើកទឹកចិត្តឯងដែលធ្វើបានល្អនៅថ្ងៃនេះតោះយើងទៅខ្ញុំសូមសរសើរហើយមិនដែលឃើញឆ្កែណាធំដូចឆ្កែនេះទេខ្ញុំធ្លាប់ឮពីដើមបើនរណាមានវាពិតជាមានបានសំណាងខ្លាំងណាស់ខ្ញុំក៏ធ្លាប់ឮពីពូជឆ្កែនេះដែរគេចិញ្ចឹមវាហ្វឹកហាត់សម្រាប់ការពារម្ចាស់និងគ្រួសារមែនហើយកម្លាំងរបស់វាអាចខំគោព្រៃបានដោយងាយទោះបីសត្វតោក៏មិនអាចយកឈ្នះវាបានដែរពិតមែនហើយពូជឆ្កែនេះស្មោះត្រង់ហើយវាស្ដាប់តែម្ចាស់វាទេហេយ៉ាអ្នកកំឡោះនឹងឆ្កែចេញមកទៀតហើយមើលទៅរៀងគេដូចជាវីរៈបុរសអញ្ចឹងសួស្ដីអ្នកកំឡោះនឹងឆ្កែដ៏ខ្លាំងក្លាឯងឃើញទេគ្រប់គ្នាកំពុងតែនាំគ្នាសរសើរយើងណែឯងស្ដាប់ឮយើងនិយាយហើយមែនទេឯងមើលឃើញទេមានឆ្កែសង្គមមួយក្បាលមិនជាធំជាងឯងទេកំពុងដេកនៅទីនោះមើលទៅវាក៏ចាស់ណាស់ទៅហើយម្ចាស់របស់វាក៏អញ្ចឹងដែរឯងចង់ចូលទៅសាកកម្លាំងបន្តិចអត់ឃើញពីក្រៅឆ្កែនោះរៀងចំណាស់មែនតែវាកាចសាហាវណាស់កុំទៅចិត្តវាអីមានរឿងអីដែលខ្ញុំត្រូវខ្លាចត្រឹមឆ្កែសង្គមកញ្ចាស់មួយក្បាលអញ្ចឹងនោះត្បិតវារៀងធំដែរតែមើលទៅវាចាស់ណាស់ទៅហើយណាមួយឆ្កែខ្ញុំមិនទាន់ចាស់ទេនឹងមានកម្លាំងខ្លាំងជាងវាឆ្ងាយណាស់ហើយខ្ញុំដឹងតាថាឆ្កែបងធំខ្លាំងហើយទើបតែដេញខាំគោព្រៃប្រហែលថ្ងៃមុនបើដឹងច្បាស់អញ្ចឹងហើយនៅគិតអីទៀតលោកនៅទីនេះចាំតែមើលឆ្កែខ្ញុំទៅចាំមើលវានឹងខំឆ្កែស្គមកញ្ចាស់នោះបាក់ស្បាត់ងើបមិនរួចឡើយកុំអីវាមិនមែនជាឆ្កែធម្មតាឡើយអូយមើលទៅវាហាក់មិនខ្លាចញញើតនឹងឆ្កែខ្ញុំបន្តិចសោះអ្នកតា
ឆ្កែរបស់តាជាពូជឆ្កែអីដែរមើលទៅមានធំណាស់ចង់សាកឲ្យវាប្រកួតជាមួយឆ្កែខ្ញុំទេបើឆ្កែតាចាញ់ខ្ញុំតាឲ្យខ្ញុំតែ$50បានហើយតែបើឆ្កែខ្ញុំចាញ់វិញខ្ញុំឲ្យតា$200នេះចំពេលដែលខ្ញុំកំពុងខ្វះខាតលុយចាយផងត្រូវតែលេងឲ្យធំម្ដងបើលោកឈ្នះខ្ញុំឲ្យ$500តែបើខ្ញុំឈ្នះលោកវិញឲ្យខ្ញុំតែ$300ទៅបានហើយតាដឹងហើយឮហើយថាឆ្កែខ្ញុំជាឆ្កែពូជប្រមាញ់មានកម្លាំងខ្លាំងក្លាជាពូជឆ្កែកម្របើចាញ់ខ្ញុំតិចថាខ្ញុំមិនបានប្រាប់តាជាមុនណាតាដឹងតើថាវាជាពូជឆ្កែមកពីអឺរ៉ុបជាពូជឆ្កែខ្លាំងតាស្គាល់ពូជនេះដែរតើតានៅចង់ភ្នាល់ទៀតទេខ្ញុំបានជាជ្រុលនិយាយទៅហើយអញ្ចឹងមានតែភ្នាល់មួយក្តារលោមើលសិនហើយបានតើតាមតែតាទៅចុះបើចាញ់កុំស្ដាយលុយហើយបន្ទោសខ្ញុំណាបានហ៊ានស៊ីហ៊ានសងចាប់ផ្ដើមព្រះអើយប្រកួតគ្នាមិនទាន់បាន1នាទីស្រួលបួលផងតែឯងបែរជាឃើញថាវាកំពុងតែសង្កត់ញ័រខ្លួនហើយណមិនស្ងាត់មិនព្រុសដូចមុននេះទៀតសោះអញ្ចឹងមិននឹកស្មានសោះមើលទៅរូបរាងវាស្គមរុំខ្លីស្បែករយាមិននឹកស្មានថាមើលខាងក្រៅរាងវាស្គមស្គាំងអញ្ចឹងមែនតែកម្លាំងវាខ្លាំងមហិមាតែតាទទួលស្គាល់ថាឆ្កែរបស់អ្នកកំឡោះគឺគ្រាន់បើណាស់ដែរអរគុណណាស់តែប៉ុណ្ណេះខ្ញុំមានលុយសម្រាប់ចាយខែថ្មីហើយតាឆ្កែរបស់តាជាពូជឆ្កែអ្វីដែររាងអញ្ចឹងសោះមិនក៏ខ្លាំងម្ល៉េះខ្ញុំក៏មិនដឹងថាវាជាពូជអីដែរកាលវាមិនទាន់ជ្រុះរួមគេហៅវាថាតោសត្វតោពិតណាស់ពេលដែលយើងមានទេពកោសល្យត្រូវធ្វើចិត្តឲ្យនឹងណូកុំអួតអាងធ្វើចិត្តសុភាពរៀបសារប្រហែលជាទទួលលទ្ធផលល្អការធ្វេសប្រហែសការប្រមាថមើលងាយស្ថានភាពរួចធ្វើការសម្រេចចិត្តអ្វីមួយដោយពុំបានគិតពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយនោះអាចនឹងនាំឲ្យយើងខាតបង់នូវប្រយោជន៍នានាដូចជាពេលវេលាថវិកាជាដើមដូចនេះសូមកុំមើលស្រាលស្ថានភាពឬវាតម្លៃអ្វីមួយត្រឹមរូបរាងខាងក្រៅរួចត្រេះរិះពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងសម្រេចចិត្តធ្វើកិច្ចការអ្វីមួយសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូដ៏មានគុណតម្លៃអប់រំជាច្រើនទៀតពីក្រដាសសនាំមកជូនដោយមិត្តហ្វូន